ស្រងវៃសែនស្រោសំផរោគ្មានស្រោដោឃើញហើយព្រឺព្រួចលោកូនមេត្រីអ្នកត្រូវសន្តំបងខំឲ្យភ្លេចទុំភ័យពេលយប់ស្រមៃតែស្រីមួយទេវល់ណាស់នឹងណាប្រទះតែទុំជោគជន់ដូចជាវាយដំត្រៀមក្រមិតលហាខំកាន់ចិនគួរអត់បានផលអ្វីដែរនៅតែនឹកស្នេហ៍ស្នេហ៍ស្នេហ៍រាល់ថ្ងៃតើធ្វើមិនដេញនឹងព្រេងទាំងមានមុនស្នេហ៍ដូចដួងខែរៀបពេញរស្មីពេលញញឹមសង្ឃឹមជាប់ក្នុងហារតីឲ្យអាឡ័យអាឡ័យគ្មានស្បាយានីបាកាយគ្រប់ឆ្ងាយពីខ្លាំងមានរិទ្ធប្រហែលជីវិតងងឹតអស់ហើយព្រោះស្គាល់តែទុំសងសងសោសូនអូនអើយអស់បានយល់ត្រើយនៃខ្នើយវាសនាដេញនឹងភ្លេងទាំងមានមុនស្នេហ៍ដូចដួងខែរៀបពេញរស្មីពេលញញឹមសង្ឃឹមជាប់ក្នុងហារតីឲ្យអាឡ័យអាឡ័យគ្មានស្បាយយានីមកកាយប្រត់ឆ្ងាយពីក្លិនមានរិទ្ធប្រហែលជីវិតងងឹតអស់ហើយទោះស្គាល់តែទុំសងសងសោសូនអូនអើយអស់បានយល់ត្រើយនៃខ្នើយវាសនា